ឯករដ្ឋទូតចិនថាចាប់តាំងពីមានការផ្ទុះឡើងនៃចំនួនព្រំដែនកម្ពុជាថៃមកប្រទេសចិនគឺជាប្រទេសដំបូងគេដែលបានផ្ដល់ជំនួយដល់កម្ពុជាហើយបានផ្ដល់ជំនួយច្រើនជាងគេបំផុតផងដែរចិនផ្ដល់ជំនួយមនុស្សធម៌បន្ទាន់តម្លៃ20លានយួនដល់កម្ពុជាដើម្បីជួយដល់ប្រជាជនរងគ្រោះនៅក្នុងចំនួនព្រំដែនក្នុង Facebook Page របស់ឯករដ្ឋទូតចិនប្រចាំកម្ពុជាឯកឧត្តមវ៉ាងវិនពីនបានឲ្យដឹងនៅថ្ងៃទី29ខែធ្នូឆ្នាំ2025នេះថាចាប់តាំងពីមានការផ្ទុះឡើងនៃចំនួនព្រំដែនកម្ពុជាថៃមកប្រទេសចិនគឺជាប្រទេសដំបូងគេដែលបានផ្ដល់ជំនួយដល់កម្ពុជាហើយក៏ជាប្រទេសដែលបានផ្ដល់ជំនួយច្រើនជាងគេបំផុតផងដែរដែលនេះសបញ្ជាក់ឲ្យឃើញពីចំណងមិត្តភាពដ៏ជ្រាលជ្រៅរបស់ប្រទេសចិននិងកម្ពុជាឯកឧត្តមបន្ថែមថាដើម្បីជួយដល់ប្រជាជនស៊ីវិលដែលផ្លាស់ទីលំនៅដោយសាររងផលប៉ះពាល់ពីចំនួនព្រំដែនកម្ពុជាថៃនាពេលកន្លងមករដ្ឋាភិបាលចិនបានសម្រេចផ្ដល់ជំនួយមនុស្សធម៌បន្ទាន់ដែលមានតម្លៃជាទឹកប្រាក់20លានយួនដល់រដ្ឋាភិបាលកម្ពុជានៅថ្ងៃនេះជំនួយដែលចាំបាច់ដំបូងរបស់ប្រទេសចិនបានមកដល់ប្រទេសកម្ពុជាហើយដែលក្នុងនោះរួមមានដូចជាភួយតង់និងស្បៀងអាហារជាដើមឯកឧត្តមសង្ឃឹមថាគ្រឿងឧបភោគបរិភោគទាំងនេះនឹងក្លាយជាជំនួយទាន់ពេលវេលាសម្រាប់ប្រជាជនកម្ពុជាដែលរងគ្រោះដោយសារចំនួនដើម្បីកែលម្អលក្ខខណ្ឌរស់នៅនិងជំនះរាល់ការលំបាកនាពេលបច្ចុប្បន្ន